សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងគណៈពេលនេះដែរខ្ញុំសូមលើកយកនៅព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូនបានដឹងទាំងអស់គ្នាគឺមានចំណងជើងថាស្ត្រីម្នាក់ទើបត្រឡប់មកពីចិនវិញមានសតិមិនប្រក្រតីសង្ស័យមេខ្យល់នាំយកទៅលក់និងត្រូវគេធ្វើបាបខ្លាំងចា៎មុននឹងឈានចូលដល់ព័ត៌មានសូមបងប្អូនជួយចុច Like Share និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃភ្នំពេញស្ត្រីម្នាក់ត្រូវបានគេឃើញចុះពីយន្តហោះនៅព្រលានយន្តហោះអន្តរជាតិភ្នំពេញដែលហោះមកពីប្រទេសចិនហើយនាងបានដើរក្នុងស្ថានភាពមិនស្រួលខណៈនោះបុគ្គលិកបម្រើការងារនៅព្រលានបានសាកសួរទើបដឹងថានាងមានសតិមិនប្រក្រតីដោយសង្ស័យថានាងត្រូវបានគេធ្វើបាបរហូតខ្លាយទៅជាមនុស្សបែបនេះព្រោះតែចាញ់បោកមេខ្យល់នាំទៅលក់និងធ្វើការនៅប្រទេសចិនស្ត្រីរូបនេះបានចេញពីយន្តហោះកាលពីវេលាម៉ោង1យប់រំលងអាធ្រាត្រឈានចូលថ្ងៃទី28ខែសីហាឆ្នាំ2019នៅក្នុងព្រលានយន្តហោះអន្តរជាតិភ្នំពេញរហូតដល់ព្រឹកចាដល់ពេលព្រឹកទើបរាយការណ៍ឲ្យនគរបាលប៉ោះកាកាមួយចុះទៅយកនាងដើម្បីសួរនាំនិងស្វែងរកសាច់ញាតិសមត្ថកិច្ចបានឲ្យដឹងថានៅជាប់ខ្លួនស្ត្រីរូបនេះมันមានលិខិតឆ្លងដែនឬអត្តសញ្ញាណប័ណ្ណទេគឺមានតែលិខិតមួយសន្លឹកតែខាងប្រទេសចិនបញ្ជូននាងចាបញ្ជូននាងមកឲ្យតាមរយៈលិខិតនោះមានសរសេរជាអក្សរចិននិងអង់គ្លេសខ្លះនៅក្នុងលិខិតចានៅក្នុងលិខិតនេះនាងមានឈ្មោះតុនសោភ័ណ្ឌអាយុ32ឆ្នាំប៉ុន្តែមិនដឹងថាមានទីលំនៅក្នុងភូមិឬក៏ឃុំស្រុកណាឡើយចាម្យ៉ាងទៀតនៅពេលសាកសួរនាងមិនបានចាំពីទីលំនៅដែលនាងរស់នៅឡើយតែបាននិយាយថានាងចាញ់បោកមេខ្យល់នាំយកទៅលក់នៅប្រទេសចិនរយៈពេល5ខែមកហើយនឹងត្រូវបានគេធ្វើបាបខ្លាំងណាស់ពេលនោះនគរបាលកំពុងធ្វើការស្រាវជ្រាវដើម្បីស្វែងរកក្រុមគ្រួសារទៅទទួលយកនាងត្រឡប់មកផ្ទះវិញចា៎ហើយប៉ុន្តែពុំទាន់បានដឹងថារកឃើញឬមិនឃើញនៅឡើយចា៎ចា៎សម្រាប់បងអូនស្រីដែលត្រូវចាញ់បោកគេយកទៅលក់នៅប្រទេសចិនអស់រយៈពេល5ខែចា៎គួរអាណិតគាត់មែនតើឥឡូវមិនទាន់រកគ្រួសារគាត់ឃើញទេចា៎សម្រាប់ព័ត៌មាននេះនាងខ្ញុំជម្រាបជូនក៏សូមបញ្ចប់តែត្រឹមហ្នឹងសូមអរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនានៅព័ត៌មានមួយនេះសូមអរគុណនិងសូមគោរពលា